បាទសូមបគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel បាអ៊ីភីបសុខជាទីមេត្រីសូមបាជួយចុចប៊ូតុង Subscribe បាក៏ដូចជាជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៃបាអត្ថបទបាថ្មីថ្មីបាជារៀងរាល់ថ្ងៃបាទសម្រាប់បាទថ្ងៃនេះផងដែរបាទខ្ញុំបាទក៏សូមមកធ្វើការបាទជ្រាបជូននៅគឺបាទហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងបាទគឺថ្ងៃបពុទ្ធត្រូវនឹងថ្ងៃទី10បាទខែកក្កដាឆ្នាំ2024នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបាទចង់ដឹងអំពីបាទជោគជតារាសីរបស់ខ្លួនប្រចាំថ្ងៃថាតើនាថ្ងៃពុទ្ធនេះលោកអ្នកនឹងមានដួងចិត្តឫសីហក់ឡើងខ្ពស់ឬក៏ធ្លាក់ស្រុតចោលឬក៏នៅកម្រិតណាមួយបាទអញ្ចឹងដើម្បីទទួលបាននៅជើងលេខដើម្បីទទួលបាននៅបាទខ្លឹមសារនៃការបបោកស្រាយទៅតាមក្បួននោះសូមពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនមកទស្សនាជាមួយនឹងបាទខ្លឹមសារទាំងស្រុងដូចតទៅមុននឹងធ្វើការជ្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅក្បួនគុណគូទុតិយមួយចំនួនដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនបានទស្សនាជាដំបូងសិនសម្រាប់បក្បួនជាដំបូងគេនេះគឺត្រូវជាមួយនឹងក្បួនហុងស៊ុយបាទសម្រាប់បាហុងស៊ុយប្រចាំថ្ងៃពុទ្ធទី10នេះឃើញថាហុងស៊ុយល្អចំពោះការជីកដីចំពោះការចាប់ផ្ដើមសាងសង់ឬក៏ការបើកការដ្ឋានផ្សេងផ្សេងផងដែរអញ្ចឹងនេះគឺជាហុងស៊ុយល្អប្រចាំថ្ងៃពុទ្ធដោយឡែកចំពោះហុងស៊ុយកម្រិតមធ្យមប្រចាំថ្ងៃពុទ្ធនេះដែរឃើញថាហុងស៊ុយមធ្យមចំពោះការកាត់សក់ឲ្យកូនកូនហុងស៊ុយមធ្យមចំពោះការទទួលបាននៅការងារដែលថ្មីថ្មីហុងស៊ុយមធ្យមចំពោះការផ្លាស់ប្ដូរក្រែឬក៏ការបន់ស្រន់សុំលាភសុំជ័យសុំសំណាងល្អហុងស៊ុយមធ្យមចំពោះការជួសជុលផ្ទះហុងស៊ុយមធ្យមចំពោះការរុះរើឬក៏ការបំផ្លាញអគារក្នុងថ្ងៃពុទ្ធនេះហុងស៊ុយមធ្យមចំពោះការធ្វើដំណើរមិនថាជិតមិនថាឆ្ងាយក្នុងថ្ងៃនេះផងដែរបាទអញ្ចឹងនេះគឺជាបក្បួនហុងស៊ុយលោកគ្រូក៏សូមធ្វើការបញ្ជាក់សម្រាប់ឆ្នាំដែលឆុងប្រចាំថ្ងៃពុទ្ធនេះដែរឃើញថាគឺឆ្នាំកុលគឺឆុងគ្នាជាមួយនឹងឆ្នាំម្សាញ់ដូច្នេះហើយពុកម៉ាងប្អូនដែលកើតឆ្នាំកុលដូច្នេះពុកម៉ាងប្អូនដែលកើតឆ្នាំម្សាញ់ចូលចេះប្រយ័ត្នប្រយែងរាល់ពាក្យសម្ដីឬក៏រាល់សកម្មភាពឬក៏ទង្វើរបស់ឆ្នាំទាំងពីរនេះនៅកន្លែងការងារជាមួយគ្នាការងាររួមការងារដូចគ្នាការណាដែលធ្វើការបាននៅកន្លែងតែមួយក៏អាចមានការឆ្លោះទាស់ទាញឬក៏បបប្រកែកបាទដោយប្រការណាមួយផងដែរបាទអញ្ចឹងនេះគឺជាក្បួនហុងស៊ុយ
បាទដែលបានបញ្ជាក់អំពីហុងស៊ុយល្អមធ្យមក៏ដូចជាឆ្នាំដែលឆុងប្រចាំថ្ងៃពុទ្ធនេះដោយឡែកបើយើងបកមកមើលបាក់បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាក់គឺបាក់បួនបាក់គឺយាមក្រឡាសម្រាប់បាក់បួនយាមក្រឡាប្រចាំបាថ្ងៃពុទ្ធប្រចាំថ្ងៃទីបាគឺ10ខែកក្កដាឆ្នាំ2024នេះលោកអ្នកដឹងទេថាដោយសារតែថ្ងៃនេះបាគឺជាថ្ងៃបាគឺពាក់កណ្ដាលបាសប្ដាហើយបាអញ្ចឹងហើយសម្រាប់ពុកម៉ាងប្អូនបាដែលចង់ចេញដំណើរក៏គួរតែពិនិត្យមើលក្បួនបាគឺយាមក្រឡានេះជាមុនសិនមុននឹងចេញដំណើរហើយជ្រើសរើសយកពេលវេលាល្អល្អក៏ដូចជាពេលវេលាហុងស៊ុយអញ្ចឹងជាក់ស្ដែងសម្រាប់ថ្ងៃពុទ្ធត្រូវនឹងថ្ងៃបាទគឺទី10នេះវេលាពេលព្រឹកចាប់ពីម៉ោង 6:00 រហូតទៅដល់ម៉ោង 8:24 នាទីគឺជាពេលវេលាធម្មតាសម្រាប់ពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីទៅដល់ម៉ោង 10:48 នាទីនោះគឺជាពេលវេលាសេរីនឹងចំពោះពេលបើថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីទៅដល់ម៉ោង 1:12 នាទីគឺជាពេលវេលាទុកសោកដោយឡែកចំពោះពេលរសៀលចាប់ពីម៉ោង 1:12 នាទីទៅដល់ម៉ោង 3:36 នាទីនោះគឺជាពេលវេលាលៀបជ័យនឹងសម្រាប់ពេលល្ងាចចាប់ពីម៉ោង 3:36 នាទីទៅដល់ម៉ោង 6:00 គឺជាពេលវេលាគ្រោះថ្នាក់បាទអញ្ចឹងហើយសម្រាប់ពុកម៉ាងប្អូនទាំងអស់គ្នាបើយើងធ្វើការត្រួតពិនិត្យមើលបាទគឺក្បួនបាយាមក្រឡាប្រចាំបាទថ្ងៃបាពុទ្ធបាទប្រចាំបាទថ្ងៃទី10នេះលោកអ្នកប្រកាសជាឃើញហើយថាគឺបានបែងចែកនៅពេលវេលាល្អល្អគឺបានបែងចែកនៅពេលវេលាដែលមិនល្អដូច្នេះហើយគឺតម្រូវពុកម៉ែបងប្អូនត្រូវទៅចែកធ្វើការជ្រើសរើសបាទយកពេលវេលាល្អល្អក្នុងការចេញដំណើរទាំងអស់គ្នារួមមានគឺនៅពេលរសៀលគឺនៅពេលពេញពន្លឺក៏ជានៅពេលព្រឹកបាទសម្រាប់ពេលវេលាទាំង3នេះផងដែរលោកអ្នកអាចបាទគឺយកពេលវេលាណាមួយក៏បានដែរក្នុងការចេញដំណើរបាទលោកគ្រូចង់បញ្ជាក់បន្តិចបើលោកអ្នកចង់បានលៀបជ័យខ្លាំងហើយដាក់ចុះដោះតាមដៃខ្លាំងក្នុងថ្ងៃពុទ្ធនេះចូលលោកអ្នកជ្រើសរើសចេញដំណើរឲ្យចំពេលគឺបាទរសៀលទាំងអស់គ្នាព្រោះអីធ្វើឲ្យលោកអ្នកគឺជោគជ័យធំប្រចាំថ្ងៃពុទ្ធនេះបាទអញ្ចឹងចំពោះលទ្ធផលនោះគឺអាស្រ័យទៅតាមការជ្រើសរើសអាស្រ័យទៅតាមការចេញដំណើររបស់ពុកម៉ែបងប្អូនតែប៉ុណ្ណោះដោយឡែកបើយើងបកមកមើលពេលវេលាដែលមិនល្អវិញលោកអ្នកមិនគួរណាចេញដំណើរចំពេលវេលាទាំងនោះនោះទេរួមមានគឺបាននៅពេលបាទក៏ដូចជាពេលថ្ងៃត្រង់ក៏ដូចជាពេលបាទល្ងាចសម្រាប់ពេលវេលាទាំងបាទគឺពីនេះផងដែរគឺអាចនាំនៅគ្រោះអាចនាំនៅទុកលំបាកក៏ដូចជានាំនៅរឿងដែលមិនល្អអញ្ចឹងហើយចូលជិះឲ្យឆ្ងាយដូចជាចូលប្រយ័ត្នប្រយែងរាល់ការចេញដំណើរចំរបស់ពុកម៉ែបងប្អូននៅពេលវេលាទាំងពីរនេះបាទនេះគឺជាក្បួនយាមក្រឡាដែលបានលាតត្រដាងរួចរាល់បាទលោកគ្រូក៏សូមធ្វើការបន្តបង្ហាញនៅក្បួនជាបន្តទៅទៀត
ដើម្បីចែកជូនទៅដល់ពុកម៉ាងប្អូនបានទស្សនាផងដែរសម្រាប់ក្បួនជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងក្បួនក្នុងការមើលទិសទាំង8សម្រាប់បក្បួនក្នុងការមើលទិសទាំង8ប្រចាំថ្ងៃពុធទី10បើខែកក្កដាឆ្នាំ2024នេះដោយសារតែបើថ្ងៃពុធគឺមានកម្លាំង17ហើយចំពោះដង្ហើមរស់គឺស្ថិតនៅទិសគឺទិសបាអីសានគឺទិសជ្រុងបាខាងជើងដូចនេះហើយពុកម៉ាងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅបំពេញកិច្ចការងារប្រចាំថ្ងៃមិនថាជាកិច្ចការងារនោះគឺតូចកិច្ចការងារនោះគឺធំកិច្ចការងារនោះគឺសំខាន់ឬមិនសំខាន់នោះទេគឺតម្រូវពុកម៉ាងប្អូនត្រូវតែចេះធ្វើការបាទគឺបែរមុខត្រកទិសដែលជាដង្ហើមរស់ប្រចាំថ្ងៃនេះជាមុនសិនគឺត្រូវតែបែរមុខត្រកទិសអីសាននេះជាមុនសិនហើយសឹមបន្តចេញដំណើរទៅបំពេញកិច្ចការងារតាមក្រោយចោលកាលណាដល់ពុកម៉ាងប្អូនធ្វើការបែរមុខត្រកទិសអីសាននេះរួចហើយមានន័យទៅពុកម៉ាងប្អូនក៏បានបំពេញនៅកតបកិច្ចមួយដ៏សំខាន់ដោយបានស្រូបយកនៅធម្មពលដោយបានស្រូបយកនៅសេរីសុស្ដីស្រូបយកនៅរឿងល្អល្អស្រូបយកនៅរទ្ធិអំណាចដ៏អស្ចារ្យក្នុងការការពារនិងថែរក្សាធ្វើឲ្យលោកអ្នកគឺឈ្នះអស់នៅមាសត្រូវបង្កើននៅលៀបសំណាងក្បួននេះគឺមានប្រសិទ្ធភាពខ្លាំងណាស់ដូច្នេះពុកម៉ាងប្អូនត្រូវតែអនុវត្តឲ្យបានគ្រប់គ្រប់គ្នាមុននឹងចេញដំណើរទៅណាមកណាបាទខ្ញុំបាទក៏សូមធ្វើការបន្តបង្ហាញនៅក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទគឺហោរាសាស្ត្រប្រចាំថ្ងៃតទៅជាមួយនឹងហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ពុកម៉ាងប្អូនដែលកើតឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំជូតរាសីប្រចាំថ្ងៃពុធប្រចាំថ្ងៃទី10ខែកក្កដាឆ្នាំ2024នេះដែរអស់លោកអ្នកដែលកើតឆ្នាំជូតដោយសារតែមានធាតុទឹកដោយសារតែមានពងគឺទេវតាប្រជោគជតារិស័យរបស់លោកអ្នកនោះក៏ឃើញថាគឺខ្ពស់ត្រដែតត្រដំបាទអស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំបើគឺជូតនេះបាទដោយសារតែថ្ងៃនេះឃើញថាពេលវេលារបស់ពុកម៉ែបងប្អូនគឺល្អជាទីបំផុតនៅម៉ោង1ដល់ម៉ោង3បាទនៅពេលបារូសៀលដូច្នេះហើយបាទគឺថាបើចង់ធ្វើអ្វីមួយក៏តែងតែជឿនលឿនគ្រាន់ជាទីពេញចិត្តផងដែរបាទក្នុងថ្ងៃបពុតទី10នេះក៏ឃើញថាផ្ដល់លទ្ធផលល្អៗសម្រាប់លោកអ្នកប្រកបការងារតទៅជាមួយនឹងបញ្ហាប្រកានឹងផ្ដល់ជាលទ្ធផលការធ្វើកិច្ចសន្យាអ្វីមួយផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមិនថាទីជិតឆ្ងាយតែងតែហុចផ្លែផ្កានិងប្រមូលផលចំណេញវិលត្រឡប់ចូលផ្ទះវិញគួរជាទីកក់ក្ដៅរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីឃើញថាមានភាពផ្អែមល្ហែមនិងបាទគឺប្រុសស្រីតាក់ទងគ្នាល្អប្រពៃណាស់បាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំជូតរាសីប្រចាំបាទថ្ងៃបាទគឺពុធទី10នេះខ្ញុំបាទក៏សូមមកធ្វើការបន្តបង្ហាញគុណគូទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបពុកម៉ែបងប្អូនបាទទៅកើតនៅក្នុងឆ្នាំឆ្លូវបាទ
សម្រាប់បើអស់លោកអ្នកដែលកើតឆ្នាំឆ្លូវរាសីប្រចាំថ្ងៃពុធរាសីប្រចាំថ្ងៃទី10បើខែបើកក្កដាឆ្នាំ2024នេះអស់លោកអ្នកដែលកើតឆ្នាំឆ្លូវដោយសារតែមានធាតុដីដោយសារតែមានពងគឺបើមនុស្សប្រជោគជតារាសីរបស់ពុកម៉ាងប្អូនក៏ឃើញថាគឺបើមិនសូវជាល្អប្រសើរប៉ុន្មាននោះទេនៅក្នុងថ្ងៃនេះផងដែរបើមានអ្វីកើតឡើងលោកអ្នកត្រូវរក្សាភាពស្ងប់ស្ងៀមទើបជាការប្រប្រីបំផុតក្រៅពីនេះបើមិនបើត្រូវយកអារម្មណ៍បើគឺខ្វាយខ្វល់រឿងពុំបានការអ្វីមកគិតបើដិតដាមបើជាប់ក្នុងអារម្មណ៍ពីព្រោះនាំតែរឿងរ៉ាវសៅមកមានតែរឿងរ៉ាវកើតឡើងតែប៉ុណ្ណោះនៅក្នុងថ្ងៃពុធទី10នេះផងដែរអស់លោកអ្នកដែលកើតឆ្នាំសត្វគោនេះក៏ជួបនៅបញ្ហាមិនល្អនិងមានការរិះគន់ពីសំណាក់អ្នកដទៃមួយចំនួនដូច្នេះហើយបើចង់ធ្វើអ្វីក៏តែងទៅជួបបញ្ហាប្រទាំងប្រទើអ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះផងដែរក៏ជួបបើគឺបញ្ហាលំបាកក្នុងការរកផលចំណូលបន្តិចហើយប្រាក់កម្រៃទៀតសោតទល់តែខិតខំខ្លាំងទើបរកប្រាក់ចំណូលចិញ្ចឹមឆ្នាំងបាយក្រនរស់ស្រួលខ្លួនរីឯបញ្ហាសក្តិស្នេហាប្រុសស្រីកំឡោះក្រមុំលោកអ្នកមានការប្រឆាំងគ្នាច្រើនដូច្នេះនាំឲ្យកើតការប្រទាំងប្រទើសមិនតិចនោះឡើយបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំឆ្លូវរាសីប្រចាំថ្ងៃពុធទី10នេះបាទខ្ញុំបាទក៏សូមមកធ្វើការបន្តបង្ហាញគុណគូទូទាយនៅជើងលេខនៅឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ាងប្អូនដែលកើតឆ្នាំខាលសម្រាប់បារីសីរបស់លោកអ្នកដែលកើតឆ្នាំខាលប្រចាំថ្ងៃពុធទី10បើខែកក្កដាឆ្នាំ2024នេះអស់លោកអ្នកដែលកើតឆ្នាំខាលដោយសារតែមានធាតុឈើដោយសារតែមានពងគឺយក្សស្រីដួងចិត្តរីសីរបស់ពុកម៉ាងប្អូនក៏ឃើញថាគឺធ្លាក់ស្រុតចោលបាទនៅក្នុងបើថ្ងៃនេះផងដែរដោយសារតែយីអូនរបស់ពុកម៉ាងប្អូនដែលកើតឆ្នាំខាលនេះឃើញថាពុំសូវជាល្អប្រសើរខ្លាំងណាស់ណានោះទេមានន័យថាធ្លាក់ស្រុតចោលម្លោះហើយធ្វើបាទម្លោះហើយបើទោះបីជួបនៅបញ្ហាអ្វីក៏ដោយมันអាចយកភាពមួម៉ៅក្តៅក្រហាយមកដាក់ខ្លួននោះឡើយព្រោះអាចជាឥទ្ធិពលណាមួយមកវិញដែលរកនឹកស្មានមិនដល់លោកអ្នកត្រូវបើធ្វើចិត្តឲ្យត្រជាក់ហើយយកប្រាជ្ញាគឺជាអាវុធក្នុងការដោះស្រាយទៅជាការល្អប្រសើរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញมันគួរទុកចិត្តអតិថិជនពេកនោះទេប្រយ័ត្នត្រូវចាញ់បោកគេអាសាបងឥតបានការរីឯបញ្ហាស្ដីស្នេហាប្រុសស្រីកំឡោះក្រមុំមានតែការតោះតើយនិងនឿយណាយព្រោះតែការមិនសូវទុកចិត្តគ្នាបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំខារាសីប្រចាំថ្ងៃបពុតទី10នេះខ្ញុំបាទក៏សូមមកធ្វើការបន្តគុណគូទូទាយនៅជើងលេខនៅឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងបាទគឺបើឆ្នាំបាទថោះវិញម្ដងបាទសម្រាប់បងអស់លោកអ្នកដែលកើតឆ្នាំថោះ
នាថ្ងៃពុធនាថ្ងៃទី10បើខែកក្កដាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំថោះដោយសារតែមានធាតុសើដោយសារតែមានពងគឺបាទមនុស្សស្រីជោគជ័យតារិស័យរបស់លោកអ្នកក៏ឃើញថាគឺល្អជាមួយខ្ញុំនោះទេលោកអ្នកដែលកើតឆ្នាំសត្វតុនសាយនេះឌួងជីតារិស័យរបស់ឆ្នាំនេះឃើញថាល្អបាទគឺកម្រិតមធ្យមនិងសម្រាប់បាទគឺក្នុងខែនេះផងដែរក៏ឃើញថាល្អប្រសើរក្រៃលែងការប្រកបការងារក្នុងថ្ងៃបាទគឺពុទ្ធទី10នេះលោកអ្នកត្រូវចេះបាទគឺធ្វើកោធ្វើថ្លង់ចំពោះមនុស្សដែលនៅក្បែរខ្លួនខ្លះហើយមិនត្រូវយករឿងអ្នកដតីដែលគ្មានប្រយោជន៍មកបាទຕົកដាក់ក្នុងខ្លួនច្រើននោះឡើយប្រយ័ត្ននាំកើតនៅរឿងរ៉ាវតបប្រមល់ឥតជប់ឈរអ្នកប្រកបរបររកស៊ីជួញដូរមានការរកកម្មចិត្តព្រោះតែការជួញទីចិត្តឆ្ងាយផលកម្រៃមិនឆ្លើយតបដោយសេចក្តីប៉ងប៉ណាប៉ុន្មាននោះឡើយហើយទួខិតខំប៉ុណ្ណាក៏បានត្រឹមមួយតបតល់ក្រាន់បាចាយវាយតែប៉ុណ្ណោះរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំមានការអស់សង្ឃឹមដោយក្តីរុញរាច្រើនដោយសារតែម្នាក់ម្នាក់មិនសូវជាផ្ដាល់ការគឺយកចិត្តទុកដាក់បើចំពោះគ្នាប៉ុន្មាននោះឡើយបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំថោះរាសីប្រចាំថ្ងៃពុធនេះខ្ញុំបាទក៏សូមមកធ្វើការបន្តគុណគូទុតិយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំរោងជាស្ដែងសម្រាប់បារីសីរបស់អស់លោកអ្នកដែលកើតឆ្នាំរោងនាថ្ងៃពុធទី10ខែកក្កដាឆ្នាំ2024នេះឆ្នាំរោងដោយសារតែមានទៀតមាសដោយសារតែមានពងគឺទេវតាប្រុសជោគជ័យតារិស័យរបស់លោកអ្នកក៏ឃើញថាខ្ពស់ល្អផុសផង់បាទនៅក្នុងថ្ងៃនេះដំណើរជីវិតឃើញថាល្អប្រសើរម្ល៉េះហើយលោកអ្នកអាចទទួលដំណឹងល្អឲ្យសบายចិត្តឬទទួលបាននៅជោគលាភអ្វីមួយផងដែរនៅក្នុងថ្ងៃនេះលោកអ្នកបាទធ្វើអ្វីក៏ដោយឃើញថាគឺទទួលបាននៅជោគជ័យហើយតែងទៅហុចផ្លែផ្កាមកវិញដូចជាទីពេញចិត្តជានិច្ចអ្នកប្រកបរបររកស៊ីជួញដូរការជួញទីចិត្តឆ្ងាយឃើញថាការរកផលកម្រៃមានភាពបាគឺហូរចូលខ្លះខ្លះហើយបើលោកអ្នកចង់ធ្វើបើកធ្វើចំនួនតូចធំតែងតែមានការចម្រើនលូតលាស់ទៅមុខជានិច្ចរីឯបើបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំកំពុងតែមានភាពបើស្រស់ស្រាយនិងផ្អែមល្ហែមចំពោះគ្នាយ៉ាងប្រពៃបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំរោងរាសីប្រចាំថ្ងៃពុធទី10នេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូក៏ដូចជាទុតិយបកស្រាយនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ាងប្អូនដែលកើតឆ្នាំម្សាញ់ឌួងជីតារាសីរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់ប្រចាំថ្ងៃពុធបាទប្រចាំថ្ងៃទី10ខែកក្កដាឆ្នាំ2024នេះឆ្នាំម្សាញ់ដោយសារតែមានទៀតភ្លើងដោយសារតែមានពងគឺបំមនុស្សប្រុសរាសីរបស់លោកអ្នកក៏ឃើញថាគឺខ្ពស់ត្រដាតត្រដឹមនៅក្នុងថ្ងៃនេះផ្ដល់លទ្ធផលល្អសម្រាប់លោកអ្នកសម្រាប់ចិត្តតែងផ្ទះសំបែងសម្រាប់ចិត្តលែងហ៊ុនធ្វើកិច្ចសន្យាឬក៏ការចរចាទំនាក់ទំនងការងារឬការផ្លាស់ប្ដូរការងារអ្វីមួយផងដែរការប្រកបការងាររបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់
លោកអ្នកអាចត្រូវច្បាយនាយអាណិតស្រឡាញ់និងលើកសរសើរទៅទៀតចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើជំនួញតូចធំល្អបំផុតការធ្វើដំណើរទីជិតឆ្ងាយជួបតែសេចក្តីសុខសែនសានដោយសពមួយដងដោយឡែកចំពោះសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំមានការយល់ចិត្តទុកដាក់និងប្រស្រ័យតតងគ្នាល្អក្រាន់បើក្រាន់ជាទីកក់ក្ដៅបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំម្សាញរាសីប្រចាំថ្ងៃពុធទី10នេះបាទយើងខ្ញុំក៏សូមធ្វើការបន្តគុណគូទូទាយនៅជើងលេខនៅឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងបពុកម៉ែបងប្អូនដែលកើតឆ្នាំមូមីបើយើងក្រឡេកមកមើលរាសីរបស់លោកអ្នកដែលកើតឆ្នាំមូមីប្រចាំថ្ងៃពុធទី10ខែកក្កដាឆ្នាំ2024នេះឆ្នាំមូមីក៏មានទៀតភ្លើងឆ្នាំមូមីក៏មានពងគឺបើទេវតាស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺល្អជាមធ្យមនោះទេការរស់នៅជួបភាពប្រទាំងប្រទើសនឹងរឿងរ៉ាវយីច្រើនក្នុងការធ្វើដំណើរបើផ្លូវឆ្ងាយចូលប្រយ័ត្នការបើគឺបើកបលលឿនព្រោះពុំសូវមានសវត្ថិភាពទេគួរបន្ថែមការប្រុងប្រយ័ត្ននៅក្នុងថ្ងៃនេះដំណើរជីវិតស្ថិតនៅលើកំណាត់ផ្លូវរដេប្រដប់បន្តិចម្ល៉េះហើយការសម្រេចចិត្តងាយផ្លៀងផ្លាត់ណាស់ក៏បីមានការប្រយ័ត្នប្រយែងសម្រាប់បើជាអ្នកប្រកបរបររកស៊ីជួញដូរមិនត្រូវបោះទុនអ្វីមួយដោយតក់ក្រហល់នោះឡើយប្រយ័ត្នជួបរឿងសយអស់ប្រាក់កាសពីខ្លួនត្រូវមកដេកសោកស្ដាយបញ្ហាសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំមានការនឿយណាយនិងអស់សង្ឃឹមចំពោះគ្នាច្រើនព្រោះតែភាពរកាមបាទគឺចិត្តដែលកើតមានឡើងច្រើនក្នុងថ្ងៃនេះបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំមូមីរាសីប្រចាំថ្ងៃពុធទី10នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តគុណគូទូទាយនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងបាទគឺបើឆ្នាំបមូមីវិញម្ដងបាទអរលោកអ្នកដែលកើតឆ្នាំមូមីរាសីប្រចាំថ្ងៃពុធទី10ខែកក្កដាឆ្នាំ2024នេះចំពោះឆ្នាំមូមីដោយសារតែមានធាតុមារដោយសារតែមានពងគឺទេវតាស្រីជោគជតារិស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមធ្យមនោះទេដំណើរជីវិតរបស់អស់លោកអ្នកក្នុងថ្ងៃពុធទី10នេះឃើញថាស្ថិតនៅលើកំណាត់ផ្លូវរដេប្រដប់បច្រើនបន្តិចហើយបើធ្វើអ្វីតែងតែមិនទទួលជាលទ្ធផលនោះឡើយពិសេសការងារនឹងកើតជារឿងរ៉ាវថែមទៀតបញ្ហាការងារនិងបញ្ហាប្រកាសមិនចោតជាបញ្ហាទេនឹងបើមានការឈ្មោះឈ្មោះតែងតែជួបនៅសេចក្តីសម្រេចដោយគបបំណងអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកត្រូវចេះចាយវាយប្រកាសបាទគឺត្បិតត្បៀតខ្លះកុំខ្ជះខ្ជាយដៃធំព្រោះបើមានប្រាក់ក្នុងបង្វេចក្រែងអាចជួយដោះទុលរាល់គ្រាលំបាកនាថ្ងៃខាងមុខរីបញ្ហាសេចក្តីស្នេហាប្រុសស្រីមានភាពបើស្រស់ស្រាយព្រោះតែម្នាក់ៗមានការយល់ចិត្តទុកដាក់ចំពោះគ្នាក្រាន់បើជាងមុនបាទ
អញ្ចឹងនេះគឺជាដួងចតារិស័យរបស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំបាទគឺមួយម៉ែរាសីប្រចាំថ្ងៃពុធនេះយើងខ្ញុំក៏សូមធ្វើការគុណគូទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនបាទដែលកើតនៅក្នុង3ឆ្នាំវកបាទយើងឃើញថាចម្ពោះរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំវកប្រចាំថ្ងៃពុធប្រចាំថ្ងៃទី10បើខែកក្កដាឆ្នាំ2024នេះបើឆ្នាំវកដោយសារតែមានធាតុដៃដោយសារតែមានពងគឺយៈប្ររាសីរបស់លោកអ្នកក៏ឃើញថាគឺខ្ពស់ត្រដែតត្រដំនៅក្នុងថ្ងៃនេះលោកអ្នកបាទគឺអាចបាទចាត់ចែងកិច្ចការងារដែលចាស់ចាស់ឬក៏កិច្ចការងារដែលថ្មីថ្មីនិងកិច្ចការងារមួយចំនួនបាទក៏ឃើញថាអាចនឹងមានការផ្លាំងផ្លាត់តិចតួចតែប៉ុណ្ណោះដោយឡែកបើយើងបកក្រឡេកមកមើលការប្រកបបាទការងារជាមន្ត្រីរាជការឬក៏ជាក្រុមហ៊ុនឯកជនក្តីនោះបើលោកអ្នកមានគម្រោងចង់បាទធ្វើអ្វីមួយគួររួនរន់ធ្វើចោះព្រោះផ្លែផ្កាដែលទទួលបានមកវិញក៏គួរជាទីកក់ក្តៅក្រនបើសម្រាប់បាទអ្នកប្រកបរបររកស៊ីជួញដូរវិញការចេញធ្វើជំនួញទីជិតឆ្ងាយមានភាពលូតលាស់ទៅមុខប្រពៃហើយការរកផលកម្រៃទៀតសោតក៏ល្មមក្រន់ជាទីកក់ក្តៅផងដែរចំពោះគូស្នេហ៍កំឡោះក្រមុំមានការជឿនលឿនទៅមុខដូច្នេះបើលោកអ្នកមានចំនួនវិតហើយធ្វើការផ្សះផ្សាគ្នានោះគឺជាការប្រពៃបំផុតបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំវករាសីប្រចាំថ្ងៃពុធទី10នេះបាទខ្ញុំបាទក៏សូមមកធ្វើការបន្តគុណគូទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំបរោការបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំរោការប្រចាំថ្ងៃពុធទី10បើខែកក្កដាឆ្នាំ2024នេះសម្រាប់ឆ្នាំរោការដោយសារតែមានធាតុដៃដោយសារតែមានពងគឺយៈប្រុសរាសីរបស់លោកអ្នកក៏ឃើញថាគឺល្អជាមធ្យមនោះទេការរស់នៅជួបនៅបញ្ហាស្មុគស្មាញច្រើនហើយក៏ងាយមានទំនាស់ជាមួយនឹងអ្នកដទៃទៅទៀតការប្រកបការងារលោកអ្នកបាទគឺត្រូវរក្សាភាពនឹងធឹងហើយមិនត្រូវបង្កការថ្នាំងថ្នាក់ជាមួយនឹងអ្នកដទៃនោះឡើយបើពុំនោះទេពិតជាជួបនៅការលំបាកនៅគ្រាខាងមុខជាក់ជាពុំខានចំពោះអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកតោងតែងមានការរវេរវ័យប្រញាប់ប្រញាល់ដៃជើងហើយពិសេសការបប្រកបបរបររយៈពេលមួយឆ្នាំទៅផុចផ្លែផ្កាគួរជាទីពេញចិត្តត្រឡប់មកវិញដោយឡែកបើយើងក្រឡេកមកមើលគូស្នេហ៍ប្រុសស្រីកំឡោះក្រមុំគូស្នេហាបាទឃើញថាមានការខ្វាយខ្វល់ដោយសារតែការយកភាពប្រចាយប្រចាំចំពោះគ្នាច្រើនបាទអញ្ចឹងនេះគឺជាជើងលេខនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំរការាសីប្រចាំថ្ងៃពុធទី10នេះបាទយើងខ្ញុំក៏សូមធ្វើការបន្តគុណគូទុតិយបកស្រាយនៅជើងលេខនៅរាសីរបស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំចអស់លោកអ្នកដែលកើតឆ្នាំចរាសីប្រចាំថ្ងៃពុធទី10ខែកក្កដាឆ្នាំ2024នេះ
ឆ្នាំចរក៏មានធាតដីឆ្នាំចរក៏មានពងគឺយៈស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺល្អជាមជ្ឈមនោះទេទាំងស្ត្រីទាំងបរិយមិនត្រូវឆ្លក់វង្វេងនិងលបែងស៊ីសងនោះឡើយពីព្រោះនាំកើតនៅឧបទ្រពចង្រៃដំណើរជីវិតកើតមានតែរឿងរ៉ាវប្រទាំងប្រទើនៅក្នុងថ្ងៃនេះមានជោគមានជ័យហើយទោះធ្វើអ្វីក៏តែងតែមានការជឿនលឿនទៅមុខសន្សំសន្សំផងដែរបើជាអ្នកប្រកបរបររកស៊ីជួញដូរវិញនោះទោះលោកអ្នកធ្វើចំនួនទីជិតឆ្ងាយការរកផលកម្រៃឃើញថាមានភាពធូរស្បើយជាងមុនបន្តិចវិញហើយមុខរបរទៀតសោតក៏មានបាភាពបសុខដុំល្អរីឯបសម្ពន្ធភាពស្នេហាប្រុសស្រីមានភាពផ្អែមល្ហែមនិងស្រស់ស្រាយជាប្រពៃណាស់បាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំចររាសីប្រចាំថ្ងៃពុធទី10នេះបាទយើងខ្ញុំក៏សូមធ្វើការបន្តគុណគូទុតិយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំកុលសម្រាប់បងអស់លោកអ្នកដែលកើតឆ្នាំកុលនាថ្ងៃពុធទី10ខែកក្កដាឆ្នាំ2024នេះអស់លោកអ្នកដែលកើតឆ្នាំកុលដោយសារតែមានធាតុទឹកដោយសារតែមានពងគឺបងមនុស្សស្រីជោគជ័យរឿងស្រីរបស់លោកអ្នកក៏ឃើញថាគឺធ្លាក់ស្រុតចោនៅក្នុងថ្ងៃនេះឃើញថាមិនផ្ដល់លទ្ធផលល្អសម្រាប់លោកអ្នកសម្រាប់ចិត្តរឿងសំខាន់សំខាន់ឬក៏ការណាត់ចរចារឿងធំដុំអ្វីមួយនោះឡើយព្រោះថាងាយជះផលអាក្រក់មកវិញណាការប្រកបការងាររបស់លោកអ្នកទោះធ្វើអ្វីក៏ដោយតោងតែងមានការប្រយ័ត្នប្រយែងបន្តិចទើបគ្មានបបញ្ហាមិនល្អណាមួយចោតកើតឡើងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃពុធទី10នេះដែរបើលោកអ្នកចង់បើកយីហោថ្មីហាងថ្មីចេញធ្វើចំនួនបបផ្លូវថ្មីមិនថាឆ្ងាយមិនថាជិតបើឃើញថាពុំសូវជាផ្ដល់ផលល្អប៉ុន្មាននោះទេដូច្នេះត្រូវគិតគូរឲ្យបានបើគ្រប់ជ្រុងជ្រោយទើបជាការល្អប្រសើរដោយឡែកបើយើងក្រឡេកមកមើលសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំពិសេសស្ត្រីមិនត្រូវបើឃើញថាបណ្ដោយខ្លួនប្រានមិនគិតនោះឡើយត្រូវចេះបើប្រកាន់ភ្ជាប់នៅប្របីនេះភពផងបើពុំនោះទេលោកអ្នកពិតជាត្រូវរែកពុនកម្មក្រាស់នៅគ្រាខាងមុខជាជាពុំខានបាទអញ្ចឹងនេះគឺជារាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលរាសីប្រចាំថ្ងៃពុធទី10នេះបាទសម្រាប់បើការបើជ្រាបជូននៅបើគឺបើហោរាសាស្ត្រប្រចាំថ្ងៃដែលយើងខ្ញុំបានធ្វើការគុណគូទូទាយនៅជោគជ័យតារាសីរបស់លោកអ្នកទាំង12ឆ្នាំបាទប្រចាំថ្ងៃពុធត្រូវនៅថ្ងៃទី10បាខែកក្កដាឆ្នាំ2024នៅពេលនេះក៏ត្រូវបានបញ្ចប់ផងដែរសូមពុកម៉ែបងប្អូនដែលនិយមតាមដាននោះដែលចង់បាននៅអត្ថបទថ្មីថ្មីចំណេះដឹងថ្មីថ្មីពីឆ្នៃយើងខ្ញុំផងដែរនោះក៏សូមជួយចុចប៊ូតុង Subscribe Like និង Share ដើម្បីទទួលបាននៅបាទក៏ដូចជាអត្ថបទក៏ដូចជាជើងលេខល្អល្អពីឆ្នៃយើងខ្ញុំផងដែរបាទខ្ញុំបាទក៏សូមអរគុណនិងសូមបជ្រាបលាយើងនៅវិលមកជួបគ្នានៅបាទគឺអត្ថបទល្អល្អអត្ថបទថ្មីថ្មីក្រោយក្រោយទៀតបាទសូមអរគុណ